រឿងរ៉ាវប្រវត្តិសាស្ត្រខ្មែរនៃលួងព្រះស្ដេចកនពុទ្ធសករាជ2052ដូចជាខ្លារត់ចេញពីត្រង់អញ្ចឹងតាមចាប់ពីឲ្យបានឯងទៅទឹះបូនចុះឯងទាំងអញទាំងឯងជាឆ្នាំផ្ទុះឡើងនៅសង្គ្រាមផ្ទៃក្នុងដតឃុំនៃអាណាចក្រខ្មែរអំណាចត្រូវបានខាត់ចែកជាពីរវាសនាប្រទេសជាតិត្រូវបានកំណត់ដោយសង្គ្រាមរូបបង្រួមជាតិនិងលុបបំបាត់ការបែងចែកបណ្ណៈបានបង្កើតឡើងដែលជាជាប្រវត្តិសាស្ត្រខ្មែររឿងលួងព្រះស្ដេចកនចាប់បញ្ចាំងចាប់ថ្ងៃទី18សីហា2017គ្រប់រោងភាពយន្តទាំងអស់